សួស្តីជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះមកចែករំលែកបងប្អូនទាំងគ្នាពីរបៀបធ្វើបុកល្ហុងញ៉ាំបែបងាយៗសាមញ្ញៗប៉ុន្តែរសជាតិវិញគឺធានាថាឆ្ងាញ់តែម្ដងហើយអនាម័យទៀតផងដែរចាចំណាយថវិកាអស់តែបន្តិចបន្តួចទេគឺយើងអាចញ៉ាំបានម្ដងយើងធំតែម្ដងសមាជិក5 6នាក់ចាគឺញ៉ាំមួយឆាយតែម្ដងហើយល្ហុងគឺខ្ញុំឈូសបែបនេះឯងឈូសជាមួយការ៉ុតដាក់លាយទៅយើងដាក់តកកពីលើអញ្ចឹងសាច់ល្ហុងយើងវាស្រួយល្អបងប្អូនតាគ្នាចាគ្រឿងផ្សំដូចខ្ញុំបង្ហាញអញ្ចឹងឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់បុកតែម្ដងខ្ញុំដាក់ប៊ីចេងបន្តិចបន្ទាប់មកខ្ញុំប្រើស្ករអំពៅបងប្អូនតាគ្នាមានស្ករត្នោតខ្មៅយើងដាក់ស្ករត្នោតក៏បានដែរចាខ្ញុំដាក់ស្ករបន្តិចប៊ីចេងបន្តិចដោយសារតទឹកប្រហុកខ្ញុំមានរសជាតិផ្អែមអីក្នុងនឹងហើយស្រាអញ្ចឹងបងប្អូនតាគ្នាចាឥឡូវនេះគឺចាប់ផ្ដើមមកខ្ទឹមនិងម្ទេសទៅតាមការចូលចិត្តរបស់សមាជិកគ្រួសារយើងមិនសិនតែយើងចូលចិត្តហឹរខ្លាំងយើងដាក់ច្រើនទៅដោយសារតែខ្ញុំឥឡូវក៏បន្ថយញ៉ាំម្ទេសដែរបងប្អូនទាំងគ្នាដោយសារយើងញ៉ាំម្ទេសច្រើនពេកតែយើងមនុស្សស្រីលឺទៅពេកនិយាយខ្ញុំមិនដឹងច្បាស់ទេគ្រាន់តែថាតាមយើងស្ដាប់ពេកតែគេថាមនុស្សស្រីយើងញ៉ាំម្ទេសច្រើនវាអត់សូវល្អដល់ស្បូនចាអញ្ចឹងក៏បន្ថយញ៉ាំបន្តិចវិញពីមុនខ្ញុំញ៉ាំខ្លាំងណាស់បងប្អូនទាំងគ្នាឥឡូវនេះងាកមកមើលពីរបៀបធ្វើបន្តទៀតបងប្អូនទាំងគ្នាខ្ញុំចាប់ផ្ដើមមកច្របាច់ក្រូចឆ្មាដាក់ទៅតាមការចូលចិត្តកម្រិតជូរក្នុងទឹកប្រហុកខ្ញុំមានរសជាតិជូរខ្លះហើយបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំដាក់ក្រូចឆ្មាមកល្មមទេហើយយើងដាក់អាដុំក្រូចឆ្មាយើងកាត់ដុំតូចតូចហ្នឹងណាចាដាក់ទៅដើម្បីវាឈ្ងុយនេះទឹកប្រហុកដែលខ្ញុំធ្វើខ្លួនឯងចាំមើលវីដេអូក្រោយខ្ញុំចាញ់របៀបធ្វើទឹកប្រហុកមុខថ្មីបង្ហាញបងប្អូនទាំងគ្នាគឺរសជាតិវាឆ្ងាញ់តែម្ដងហើយយើងទុកបានយូរយើងមិនបាច់ចាំទិញគេបងប្អូនទាំងគ្នាយើងធ្វើខ្លួនឯងសេវថវិកាហើយគឺវាអនាម័យចាសំខាន់គឺអនាម័យតែម្ដងឥឡូវនេះយើងចិញ្ច្រំគ្រឿងផ្សំយើងឲ្យវាចូលជាតិល្អហើយគឺយើងចាប់ផ្ដើមដាក់ល្ហុងបុកល្ហុងខ្ញុំអត់សូវដាក់បន្លែច្រើនញ៉ៃញ៉ៃទេបងប្អូនទាំងគ្នាដាក់តសាច់ល្ហុងហើយនិងការ៉ុតដូចដែលខ្ញុំបង្ហាញក្នុងវីដេអូនេះអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចូលចិត្តឲ្យមានត្រប់មានត្រប់ស្រួយអីហ្នឹងបងប្អូនទាំងគ្នាអាចបន្ថែមទៅតាមការចូលចិត្តទៅចាតែចំពោះគ្រួសារខ្ញុំគឺចូលចិត្តបន្លែប៉ុណ្ណាគឺខ្ញុំដាក់ប៉ុណ្ណឹងចាឥឡូវយើងចាប់ផ្ដើមដាក់ពេញប៉ោះទៅយើងបុកចំបងចំឲ្យវាចូលអារសជាតិទឹកប្រហុកគ្រឿងផ្សំយើងនឹងឲ្យវាចូលជាតិគ្នាឲ្យវាសាប់ល្អមកគឺបានហើយបងប្អូនទាំងគ្នាចាឥឡូវនេះគឺចាប់ដើមមើលយកវែកជ័រមកកូរច្បល់វាចេះវាអត់លឺថ្លង់បងប្អូនទាំងគ្នាមិនសិនតែយើងប្រើពេកប្រភេទវែកអ៊ីណុកអីហ្នឹងវាកូរទៅវាលឺគ្រិចគ្រុកគ្រឹកអត់ស្អើនេះអញ្ចឹងខ្ញុំច្រើនប្រើវែកជ័រចានឹងឆ្លាច់ទៅលើបងប្អូនទាំងគ្នាចង់ប្រើវែកណាក៏បានវាគ្មានប៉ះពាល់តែវាគ្មានកម្ដៅទេគ្រាន់តែថាខ្ញុំជួយចិត្តប្រើចេះវាស្រួលដូចស្រួលកូរវាអត់ស្អើលឺសំឡេងរំខានក្នុងវីដេអូនេះខ្ញុំក៏បាននិយាយសំឡេងណាមដែរដោយសារតថ្ងៃដែលខ្ញុំមកលហុងភីច្រើនអ្នកជិតខាងខ្ញុំគាត់ចូលចិត្តចាក់ចម្រៀងស្ដាប់រអជាប្រចាំរអពេលព្រឹកអីចឹងដល់ពេលវាចូលសំឡេងចម្រៀងអីខ្លះទៅគឺវាមានចូល copyright យើងធ្វើនៅក្នុង YouTube តើមានលើចម្រៀងគឺចូល copyright អញ្ចឹងខ្ញុំត្រូវតែបិទសំឡេងស៊ីនបញ្ចូលសារថ្មីចាឥឡូវគឺហើយហើយបងប្អូនទាំងគ្នារសជាតិភ្លក់ទៅតាមការចូលចិត្តយើងរៀងខ្លួនទៅរសជាតិភាគច្រើនបុកល្ហុងគេត្រូវការរសជាតិជូររៀងដិតបន្តិចចារៀងប្រៃជូរហើយផ្អែមតាមការចូលចិត្តចំពោះខ្ញុំផ្អែមអត់សូវខ្លាំងទេផ្អែមល្មមដោយសារខ្ញុំបន្ថយព្រោះឥឡូវនេះដឹងស្រាប់ហើយបងប្អូនទាំងគ្នាចង្ងើច្រើនណាទឹកនោមផ្អែមទឹកនោមប្រៃអីហ្នឹងគឺវាច្រើនតែម្ដងអញ្ចឹងអ្វីដែលយើងអាចបន្ថយបានយើងបន្ថយខ្លះទៅចាឥឡូវនេះគឺខ្ញុំចាប់ផ្ដើមដាក់ប្រហិតចៀនខ្ញុំប្រាដៃឲ្យបងប្អូនទាំងគ្នាអស់ស្រោមដៃឲ្យសំខាន់តែយើង clean up ឲ្យស្អាតស្អាតមកយើងលាងសាប៊ូឲ្យស្អាតទៅគឺជាការស្រាច់ឲ្យពួកយើងមិនមែនធ្វើលក់ឲ្យយើងញ៉ាំខ្លួនឯងធ្វើខ្លួនឯងក៏ដោយតែយើងត្រូវការសម្អាតដៃយើងជានិច្ចចា
ឥឡូវនេះគឺហើយហើយដល់វគ្គញ៉ាំម្ដងបងប្អូនទាំងគ្នាមកចូលរួមញ៉ាំជាមួយនឹងខ្ញុំទាំងអស់គ្នាចាការរៀបចំទៅតាមការចូលចិត្តរបស់ខ្ញុំនិយាយចឹងបងប្អូនទាំងគ្នាចូលចិត្តជីអីយើងដាក់បន្ថែមទៅគឺរសជាតិគឺឆ្ងាញ់តែម្ដងបងប្អូនទាំងគ្នាចានិយាយចំយើងធ្វើខ្លួនឯងចំណាយថវិកាណមុំណមុំហើយសំខាន់គឺអនាម័យតែម្ដងចាអញ្ចឹងវីដេអូនេះគឺអត់មានអីវិញឆ្ងាយទេគឺចង់ចែករំលែកបងប្អូនទាំងគ្នាពីរបៀបធ្វើបុកល្ហុងញ៉ាំដោយខ្លួនឯងបែបសាមញ្ញៗងាយៗនៅផ្ទះដោយខ្លួនឯងចាអញ្ចឹងវីដេអូគឺមានតែប៉ុណ្ណឹងឯងអរគុណបងប្អូនទាំងគ្នាដែលចំណាយពេលចូលមកទស្សនាកម្សាន្តនៅវីដេអូរបស់នេះខ្ញុំម្សិលជាចូលចិត្តរាល់ការចែករំលែករបស់នេះខ្ញុំកុំភ្លេចជួយចុច Like ហើយនិង Subscribe Channel YouTube ឲ្យនេះខ្ញុំផងណាសម្រាប់បងប្អូន Viewer ថ្មីៗដែលអត់ទាន់ជួយ Subscribe ជួយ Subscribe អ្នកមួយផងអរគុណច្រើនបាយបាយ